ังอะวิญญาณตะมวยวิญญาณมีสวีประมวยบ่วิญญาณจังคือรู้มาได้ตามภเนกบ่วิญญาณจังลือตะเอตามจิตยังคืออะไรเปะยวลตอนแต่ยวลบ้านวิญญาณหายดังแต่บ่อดยวลมันบ่จำไงกึดอยวลวิญญาณคือหายนะวิญญาณคือยืนนะวิญญาณคือมนุษย์นะให้วิญญาณมีสวีประมวยมีภ្នែកមានត្រចៀកមានច្រមុះមានដាតមានកាយណែមនុស្សបាត់ថ្ងៃបាត់បាត់មួយគឺទ្វាគូទ្វាគូអញ្ចឹងមិនម៉ែខ្ញុំគាត់ថាណែមីខ្វាក់គូខ្វាក់គូថ្ងៃខ្វាក់គូមកវាអត់កើតវិញ្ញាណណាវាទាំង6ហ្នឹងណាវាសំខាន់ជាងគេគឺទ្វាគូត្រូវឲ្យវិញ្ញាណប្រើទ្វាគូជា manager គ្រប់គ្រងទ្វាទាំង5ទៀតហើយកុំអាកាត់វិញ្ញាណតាមទ្វាគូប្រាប់វិញ្ញាណតាមទ្វាភ្នែកថាវិញ្ញាណតាមទ្វាភ្នែកមើលហើយគ្រាន់តែមើលបានហើយហើយថតឯកសារហើយមើលហ្នឹងផ្ញើមកឲ្យអញអញវិភាគថាស្អីសលេងក៏ចឹងដែរណែស្ដាប់តាមវិជាហួចហើយបញ្ជូនយកមកអញក្បាលខួឲ្យអញគិតវិញ្ញាណតាមទ្វាខួហ្នឹងត្រូវតែជា manager ត្រូវជាប្រធានគេក្នុងការផ្ដល់ព័ត៌មាននឹងអើកន្លែងវិនិច្ឆ័យព័ត៌មានឲ្យបញ្ជូនទៅឲ្យទ្វាទាំងអស់វិញហើយឥឡូវនេះមនុស្សវាអត់មានទ្វាខួនេះដល់អត់ទ្វាគូភ្នែកវាថាម៉េចភ្នែកវាថាខ្ជិលប្រើទ្វាគូវាខ្ជិលហើយវាដេករហូតអញ្ចឹងទ្វាគូមិនដឹងអីអញ្ចឹងអញមើលហើយអញកាត់ក្តីនឹងមកទៅមើលឃើញថាម៉េចអើតាណាចៃណៅនឹងល្អហើយហើយខំវាស្នាជេរអញ្ចឹងអូអាក្រក់អញ្ចឹងវាអត់មានចូលទ្វាគូបងវិលឺទ្វាគូសំខាន់ជាងគេបំផុតសត្វសុខតែភពគឺសត្វទ្វាគូទាំងអស់ទ្វាគូកណ្ដាលទ្វាគូយកព័ត៌មានពីគ្រប់ទ្វាទាំងអស់ចំណុចដំណាក់ទៅជាផ្នែកទាំងអស់រួចហើយទៅបញ្ចូលក្នុងទ្វាគូគិតមើលថាស្អីរឿងគួរភ្ញាក់គឺទៅភ្ញាក់រឿងឃើញហេតុហើយស្គាល់ផលទ្វាគូគិតទៅឃើញស្គាល់ផលឃើញផលទ្វាគូគិតឃើញហេតុរឿងគួរភ្ញាក់ត្រូវតែភ្ញាក់ manager ស៊ីថ្លៃណាពាក់ខែ4-5,000ណាតើស្អីទេមិនក៏ឲ្យថ្លៃតើវាល្វីតទួលព័ត៌មានពីគ្រប់ទ្វាទាំងអស់ហើយកាត់ស្អីឲ្យត្រូវហើយឃើញមិនស្រួលឲ្យតែភ្នែកបញ្ជូនព័ត៌មានមកប្រឹបខួនល្វីហ្មងទីស្អីហ្នឹងទីស្អីហ្នឹងបើភ្នែកបញ្ជូនព័ត៌មានមកហើយតាជាទៅជុំបញ្ជូនព័ត៌មានមកហើយថាលឺអញ្ចេះថាភ្នែកថាឃើញចោលហើយបើគួរស្បឹកទៅងាប់អត់ដឹងអីបងងាប់ហើយល្ងងចាំធ្វើល្អបាត់បានល្អហើយប៉ិនធ្វើល្អដែរធ្វើល្អដែរធ្វើល្អដែរប៉ិនធ្វើល្អបានល្អហើយចាប៉ិនថាធ្វើបន់ទៅវត្តហ្នឹងមិនល្អទេវាមិនល្អបើធ្វើល្អបានហើយប៉ិនមិនល្អប៉ុណ្ណឹងអញ្ចឹងអានោះល្អហ្នឹងហ្នឹងល្អហ្នឹងហ្នឹងអានោះបញ្ហានៅត្រង់អាមិនស្គាល់ល្អថាល្អហ្នឹងធ្វើល្អបានល្អត្រូវហើយបានល្អហើយជួយស្អីដល់តាមបញ្ញាយើងអត់ទេឥឡូវជួយអំនៅចេះចេះហ្នឹងណាមិនចេះបច្ចេកទេសទៀតចេះបច្ចេកទេសរបាយស៊ីយកអីស៊ីហ្នឹងមិនស្មានចេះធေါ်ហើយជួយជួយប្រពុតប្រាប់ថាកូនណាកូនស្លាប់ធัวឈ្នះអត់ទៀនតពួងឲ្យទៀនបញ្យលធัวប្រពុតប្រាប់ថាឈ្នះអត់ទៀនតពួងឲ្យបាយស៊ីកូនជីជួអាចចោលស៊ីជួអាចចោលគ្មានបានកាយទេវាងាប់ទៅតែទេ